កម្មវិធីនេះបានរៀបចំឡើងក្នុងគោលបំណងមួយបង្កើតឲ្យមានកម្មវិធីជួបជុំដើម្បីផ្តល់ឱកាសឲ្យម្ចាស់អាជីវកម្មទទួលបាននូវចំណេះដឹងនិងបទពិសោធន៍ថ្មីៗបន្ថែមពីគ្រូឧទ្ទេសទាក់ទងទៅនឹងការដឹកនាំក្រុមការងារនិងការបិទការលក់ពីកសាងបណ្ដាញទំនាក់ទំនងរវាងម្ចាស់អាជីវកម្មដែលមកពីវិស័យផ្សេងៗ